តោះសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមកាត់ទៅណាមិនថងហ្នឹងណាបាទអានៅលើក្បាលខ្ញុំកាត់បានទាំងអស់ហ្នឹងហើយហើយបងប្អូនណាដែលចង់ញ៉ាំមិនថងធម្មជាតិអីខាត់កពតអីតាក់តងមកវូតវូតមកបងប្អូនអើយប្រាប់ថាកពតគឺកពតហើយអត់មានពីណាមកឲ្យបងប្អូនបាទនេះត្រេនខាងគីឡូ12មានទឹកឈូណាបងប្អូនបាទពណ៌ដីអញ្ចឹងអាសេរីពណ៌មាសបងប្អូនមើលមើលបាទនេះមើលមើលពណ៌មាសហ្នឹងណាបាទសេរីពណ៌ហ្នឹងអេមទុំឲ្យបងប្អូនណាអ្នកចង្ការទឹកដៃក៏ដឹងដែរអញ្ចឹងណាបងប្អូនបាទអាចធានាបានទំនុកចិត្តបងប្អូនមិនជឿទេអាចមកទិញដល់ចការក៏បានដែរបងប្អូនបាទផ្ញើបាន25ខេត្តក្រុងសម្រាប់អ្នកបោះដុំខ្ញុំផ្ញើបានអញ្ចឹងណាអ្នកលក់រាយក៏ផ្ញើបានដែរនិយាយរួមទៅផ្ញើបានទាំងអស់ឲ្យទៅទូទាំងប្រទេសខ្មែរផ្ញើបានទាំងអស់បងប្អូនកុំភ័យហ្នឹងហើយហើយបងប្អូនអាចចង់បានតរៀនសាច់ឆ្ងាញ់លេខ1អីតាក់ទងមកវីវីមកបងប្អូនជួយ like page មួយផងបងប្អូនណាហ្នឹងហើយផ្ទះទុរេនកពតបាទធម្មជាតិតោះសួស្តីបងប្អូនទាំងអស់គ្នានិយាយអញ្ចឹងម៉ាន់ថងយើងចាប់ផ្ដើមកាត់បដៅបដៅណាតែមានតិចតួចទេម៉ាន់ថងខុសដៅនៅខាងកពតណាអត់ទាន់មានច្រើនទេបងប្អូនអាពណ៌ដីហ្នឹងបាទហើយបងប្អូនណាដែលចង់បានយកតរេនយកទៅលក់បន្តអីឆាតមកវឺតវឺតមកបងប្អូនបាទតានីឲ្យផ្ញើបាន25ខេត្តក្រុងរាជធានីបងប្អូនណាហ្នឹងហើយយើងគ្រប់គ្រងរបស់ក្នុងស្រុកទៅបងប្អូនទោះថ្លៃបន្តិចមែនតែវាគុណភាពល្អខ្ពស់សុវត្ថិភាពបាទបងប្អូនដែលចង់បានយកទៅលក់បន្តឆាតមកហើយចង់យកញ៉ាំយកអីឆាតមកបងប្អូនបាទធានាឲ្យសាច់ល្អលេខ1ធានាថាធម្មជាតិពិតពិត1គុណ10បងប្អូនបាទចង់បានរបស់ល្អកុំភ្លេចផ្ទះទុរេនធម្មជាតិកពតណាបងប្អូនបាទតោះសួស្តីបងប្អូនបាទទុរេនយើងមិនថងយើងកាត់ហើយបងប្អូនណាបាទកាត់ហើយបងប្អូនណាចង់បានមិនថងយកទៅលក់បន្តអីឆាតមកវឺតវឺតមកបងប្អូនបាទនេះកាត់ហើយបងប្អូនបាទចង់ថតអីវឺតវឺតមកមិនថងយើងកាត់ទេណាបងប្អូនណាលឿនលឿនតាក់តងមកមុនបានមុនមកក្រោយបានក្រោយមិនថងសបល់ពណ៌ដីពណ៌ពេញនិយមណាបងប្អូនបាទមកលឿនលឿនវឺតវឺតតាសួស្តីអ៊ំពូមីងទាំងអស់គ្នាដើម្បីដែលយើងចិត្តមកដល់ហើយត្រេនឲ្យយើងកាត់បាទមិនតឹងរងចាំថាកាត់ណាឥឡូវប្រហែលជាស្អែកស្អែកហ្នឹងយើងកាត់ហើយពួកអូខាក់អញ្ចឹងបងប្អូនដែលចង់បានត្រេនអូខាក់យកទៅលក់បន្តអីតាក់តងមកវឺតវឺតមកបងប្អូនបាទអូខាក់យើងកាត់កពតចំសបល់ពណ៌ដីអញ្ចឹងបងប្អូនបាទនៅក្បាលខ្ញុំប្រហែលជាស្អែកស្អែកកាត់ហើយហើយបងប្អូនណាដែលចង់បានយកទៅបោះដុំយកទៅអីចឹងណាហ្នឹងហើយតាក់តងមកវឺតវឺតមកទិញពីអ្នកចំការផ្ទាល់បងប្អូនបាទហើយបងប្អូនណាចង់នេះទិញរបស់ក្នុងស្រុកទៅបងប្អូនហូបរបស់ក្នុងស្រុកទៅទោះវាយ៉ាងថ្លៃជាងគេបន្តិចតែយើងធានាគុណភាពឲ្យថារបស់ក្នុងស្រុកចឹងណាបងប្អូនបាទហើយកុំទិញរបស់នាំចូលបងប្អូនវាអត់ល្អសម្រាប់សុខភាពយើងឯងហើយរបស់នេះរបស់អ្នកចំការផ្ទាល់ចឹងអត់មានប្រើជាតិគីមីអីទេបងប្អូនបាទនិយាយទៅត្រេនធានាឲ្យបងប្អូនធម្មជាតិ100%ហើយបងប្អូនហូបមានទំនុកចិត្តណាបងប្អូនណាហើយត្រេនយើងយកទៅទុកពី3យប់គឺទុំហើយបងប្អូនបាទអត់មានអីយកទៅអត់តមានក្លិនពុះហូបបានពុះហូបបានណាពុះអើខាតតែមានក្លិនក្អូបតិចតិចទៅហូបបកហូបបានបងប្អូនបាទហើយផ្ញើបាន25ខេត្តក្រុងណាហ្នឹងហើយនិយាយយើងយូរបន្តិចបងប្អូនដោយសារយើងបញ្ជាក់ថាត្រេនយើងជាទិញពីចំការផ្ទាល់អញ្ចឹងបងប្អូនបាទហើយយើងអត់មានតម្លាក់លៀមអីទេបងប្អូនណាដែលចង់មកចការក៏បានដែរបងប្អូនបាទលក្ខណៈគ្រួសារចការបាទហើយបងប្អូនណាចង់មកចការអីមកវឺតវឺតមកខែហ្នឹងកាត់ហើយ4 10ថ្ងៃទៀតកាត់ហើយបងប្អូនបាទហើយឥឡូវយើងនៅមានមិនថងនៅមានអីទៀតចឹងបងប្អូនចង់យកទៅលក់បន្តអីឆាតមកវឺតវឺតមកតម្លៃបោះដុំតម្លៃពិសេសឲ្យបងប្អូនណាយកចាប់ពី500កឡើងទៅខ្ញុំមានឡានដឹកទៅឲ្យដល់ផ្ទះហ្មងបងប្អូនបាទឲ្យតែយើងនិយាយយើងត្រូវតម្លៃគ្នាដឹងជូនបន្តិចទេបងប្អូនបាទហ្នឹងហើយបងប្អូនណាចង់បានអីមកមកបាយបាយបងប្អូនបាក់បងប្អូនបាទសួស្តីទាំងអស់គ្នានិយាយអញ្ចឹងត្រេនយើងចិត្តកាត់ណាបងប្អូនឥឡូវលើក្បាលខ្ញុំបាទជា4 5ថ្ងៃទៀតកាត់ហើយបងប្អូនបាទមកចង់និយាយថាអូខាក់យើងចិត្តបានកាត់ហើយចិត្តកាត់បដាបដាបងប្អូនព្រោះអូខាក់យើងនេះវាចាស់ហើយយើងចិត្តបានកាត់ហើយបងប្អូនបាទបងប្អូនណាដែលចង់បានត្រេនយកទៅលក់បន្តឲ្យឆាតមករួចៗមកបងប្អូនណាយើងផ្ញើបាន25ខេត្តក្រុងហើយបើបងប្អូនណាដែលចង់មកទិញដល់ចការក៏បានដែរបងប្អូនបាទហ្នឹងហើយហើយមួយទៀតបើបងប្អូនចង់ឲ្យខ្ញុំដឹកយកទៅឲ្យដល់ផ្ទះក៏បានដែរបងប្អូនអត់អីទេ សំខាន់និយាយតម្លៃគ្នាឲ្យត្រូវអញ្ចឹងណាបងប្អូនបាទហើយខ្ញុំអាចដឹកដល់ផ្ទះបងប្អូនបានសម្រាប់អ្នកភ្នំពេញអញ្ចឹងណាបងប្អូនបាទភ្នំពេញបើថាសម្រាប់អ្នកខេត្តផ្សេងខ្ញុំអាចផ្ញើបាន25ខេត្តក្រុងបងប្អូនបាទហើយត្រេនយើងត្រេនរបស់ខ្មែរបងប្អូនអត់យកត្រេននាំចូលមកទេហើយទិញពីអ្នកចំការផ្ទាល់ហ្មងហើយខ្ញុំជាម្ចាស់ចំការបងប្អូនបាទមិនមែនជនអ្នកឈ្មួញកដាលអីណាបងប្អូនបាទអ្នកចំការផ្ទាល់ផ្ទាល់អញ្ចឹងណាបងប្អូនបាទទិញមកកាត់ក៏បានដែរបងប្អូនបាទផ្ញើបាន25ខេត្តក្រុងសូមបញ្ជាក់អជួយគ្រប់គ្រងរបស់ក្នុងស្រុកបងប្អូនបាទហ្នឹងហើយឥឡូវក្បាលខ្ញុំប្រហែលជាស្អែកស្អែកកាត់ហើយព្រោះយើងចាស់ហើយបងប្អូនហ្នឹងហើយជួបគ្នាវីដេអូក្រោយបងប្អូន bye bye.